ឯ sạch និង ចិត្ត ទួល បង្គំ នោះ នឹង សាប សូន ទៅ បាន ប៉ុន្តែ ព្រះ ទ្រង់ ជា ទី ពឹង នៃ ចិត្ត ហើយ ជា ចំណែក មរតក នៃ ទួល បង្គំ ជា ដរាប ដែរ ត្បិត មើល អស់ អ្នក ណា ដែល នៅ ឆ្ងាយ ពី ទ្រង់ គេ នឹង ត្រូវ វិនាស ទ្រង់ បំផ្លាញ អស់ អ្នក ដែល ផិត ចាញ់ ពី ទ្រង់ ឯ ទួល បង្គំ ដែល ទួល បង្គំ ចូល ទៅ ជិត ព្រះ នោះ ជា ការ ល្អ ដល់ ទួល បង្គំ ទួល បង្គំ បាន យក ព្រះ អង្គ ម្ចាស់ យេហូវ៉ា ទុក ជា ទី ពឹង ហើយ ដើម្បី ឲ្យ បាន ថ្លែង ប្រាប់ ពី អស់ ទាំង ការ របស់ ទ្រង់ ដើម្បី កុំ ឲ្យ សេច ក្តី ជំនឿ របស់ អ្នក រាល់ គ្នា បាន តាំង នៅ ដោយ ប្រាជ្ញា របស់ មនុស្ស ឡើយ គឺ ដោយ ព្រះ ចេស្តា នៃ ព្រះ វិញ ដូច្នេះ សេច ក្តី ជំនឿ កើត ឡើង ដោយ លឺ ហើយ ដែល លឺ នោះ គឺ ដោយ សារ ព្រះ បន្ទូល នៃ ព្រះ យើង ខ្ញុំ អរ ព្រះ គុណ ដល់ ព្រះ ជានិច្ច ពី ដំណើរ អ្នក រាល់ គ្នា ហើយ កាល ណា យើង ខ្ញុំ អធិដ្ឋាន នោះ ក៏ តែង ដំណាល ពី អ្នក រាល់ គ្នា ដោយ នឹក ចាំ ជា ដរាប ពី ការ ដែល អ្នក រាល់ គ្នា ធ្វើ ដោយ សេច ក្តី ជំនឿ និង ពី ការ នឿយ ហត់ ដែល ធ្វើ ដោយ សេច ក្តី ស្រឡាញ់ ហើយ ដែល អ្នក រាល់ គ្នា មាន សេច ក្តី សង្ឃឹម យ៉ាង មុំ មួន ដល់ ព្រះ យេស៊ូវ គ្រីស្ទ ជា ព្រះ អង្គ ម្ចាស់ នៃ យើង រាល់ គ្នា នៅ ចំពោះ ព្រះ ដោយ ជា ព្រះ វរ បិតា នៃ យើង ផង អរ បង ប្អូន ដែល ព្រះ ទ្រង់ ស្រឡាញ់ អើយ យើង ខ្ញុំ ដឹង ថា ទ្រង់ បាន រើស តាំង អ្នក រាល់ គ្នា ហើយ ត្បិត ដំណឹង ល្អ របស់ យើង ខ្ញុំ មិន បាន ផ្សាយ មក ដល់ អ្នក រាល់ គ្នា ដោយ ពាក្យ សម្ដី តែ ប៉ុណ្ណោះ ទេ គឺ ដោយ ព្រះ ចេស្តា និង ព្រះ វិញ្ញាណ បរិសុទ្ធ ដែរ ហើយ ដោយ សេច ក្តី ជំនឿ ដ៏ មោះ មុត ជា ខ្លាំង ថែម ទៀត ផង ដូច ជា អ្នក រាល់ គ្នា ដឹង ហើយ ពី ដំណើរ យើង ខ្ញុំ ដែល នៅ ក្នុង ពួក អ្នក រាល់ គ្នា ជា យ៉ាង ណា សម្រាប់ នឹង ជួយ ដល់ អ្នក រាល់ គ្នា អ្នក រាល់ គ្នា ក៏ បាន ត្រាប់ តាម យើង ខ្ញុំ ហើយ នឹង ព្រះ អង្គ ម្ចាស់ ដោយ បាន ទទួល ព្រះ បន្ទូល ដោយ សេច ក្តី អំណរ របស់ ព្រះ វិញ្ញាណ បរិសុទ្ធ ក្នុង កាល ដែល កំពុង តែ កើត ទុក្ខ លំបាក ជា ខ្លាំង ផង ខ្ញុំ អាច នឹង ធ្វើ គ្រប់ ទាំង អស់ បាន ដោយ សារ ព្រះ គ្រីស្ទ ដែល ទ្រង់ ចម្រើន កម្លាំង ដល់ ខ្ញុំ